សួស្តីអស់លោកអ្នកនាងស្វាគមន៍មកកាន់ YouTube Email TT បច្ចុប្បន្នមិនតែនចាភ្លេចភ្លេចខ្លួនតែបន្តិចសោះពេលនេះចារយៈពេល anniversary យ៉ាងរ៉ូមែនទិកនិងធ្វើឡើងយ៉ាងសាមញ្ញៗ ជាស្ដែងមើលតាមរយៈរូបថតដែលបានបង្ហោះនោះគេសង្កេតឃើញថាតារាស្រីតេវគឺពិតជារីករាយខ្លាំងណាស់ហើយថែមទាំងបានបង្ហោះរូបក្នុង story Instagram ផងនិងបង្ហោះលើកណីផ្ទាល់ផងអមនឹងសារយ៉ាងផ្អែមល្ហែមបែបនេះថា វាកន្លងទៅ 6 ខែហើយអូនគឺពិតជារីករាយដែលបងបានចូលមកជីវិតអូនអរគុណប្រាណីប Happy Anniversary ណែ បន្ទាប់ពីឃើញសារបង្ហោះរបស់តារាស្រីរូបនេះហើយបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានចូលទៅផ្ដោតនៅក្ដីស្រឡាញ់សម្រាប់ស្នេហាអ្នកទាំងពីរហើយក៏ជូនពរឲ្យក្ដីស្រឡាញ់របស់គូស្នេហ៍មួយគូនេះស្ថិតស្ថេរនៅជារៀងរហូតផងដែរ រំលឹកការពីអតីតកាលមកវិញចាតារាសម្ដែងស្រីចាលំដាប់ជួមុខរបស់ប្រទេសថៃម្នាក់នេះចាគឺអតេវធ្លាប់មានប្រវត្តិចាតេតងស្នេហាជាមួយនឹងអសង្សាចារបស់ខ្លួនអររយៈពេល 14 ឆ្នាំបន្ទាប់មកក៏បានចាសុំគ្នាធ្វើរាប់អានជាបងប្អូនទៅវិញចាដោយបានផ្ដាច់ចំណងស្នេហ៍នោះ ហើយក៏បានបង្កើតស្នេហាថ្មីជាមួយនឹងចបរោះដែលជាអភិជនម្នាក់ចាឥឡូវនេះដែរគឺបានរយៈពេល 6 ខែហើយដូច្នេះសង្ឃឹមថាស្នេហាលើកទី 2 របស់តារាស្រីរូបនេះនឹងទទួលបានជោគជ័យ បានគ្នាជាគូអនាគតរៀងរហូតទៅនៅថ្ងៃខាងមុខផងដែរ ព្រោះនេះគឺជាអ្វីដែលនារីគ្រប់រូបគឺប្រាថ្នាចង់បានតែម្ដងជាមួយនឹងស្នាមញញឹមសុភមង្គលរស់នៅជាមួយនឹងមនុស្សដែលខ្លួនស្រឡាញ់ហើយនឹងមនុស្សដែលស្រឡាញ់ខ្លួននិងមើលថែទាំយកចិត្តទុកដាក់ទាំងផ្លូវកាយនិងផ្លូវ ជាពិសេសគឺមនុស្សដែលព្រមចាប់ដៃជាមួយយើងសាងសុភមង្គលដោយមិនគិតខ្វល់ពីរឿងអតីតកាលសំខាន់គឺបច្ចុប្បន្នកាលស្រឡាញ់គ្នាស្មោះត្រង់និងឲ្យតម្លៃគ្នាទៅវិញទៅមកគឺជារឿងសំខាន់បំផុត